ជំរាបសួរលោកគ្រូស្វាគមន៍មកកាន់កម្មវិធីសនសុខសាព័ត៌មានមុនការប្រកួតសប្តាហ៍ទី5នៃក្របខ័ណ្ឌពានរង្វាន់លីកកូកម្ពុជារដូវកាល 2021 យើងទាំងអស់ផងដែរជាពិសេសគឺការអ្នកគ្រប់គ្រងក្លឹបបាល់ទាត់បឹងកេតដែលបានអវត្តមាននៅពួកយើងក្នុងរយៈពេលបើសិនជាមកដល់ថ្ងៃនេះគឺមួយខែពេញហើយដែលពួកយើងមិនបានបង្ហាញខ្លួននៅលើទីលានដោយសារស្ថានភាពកូវីដរីករាលដាលនៅក្នុងទីក្រុងរបស់យើងនេះដូច្នេះការវិលត្រឡប់មកវិញគឺយើង ចាប់ដើមការវិលត្រឡប់មកវិញនៅថ្ងៃស្អែកដែលយើងមានការជំនួបជាមួយនឹងភ្នំពេញក្រោមដែលជាក្លឹបមានគេហៅថាក្លឹបដែលល្អនៅក្នុងប្រជាជាតិកម្ពុជាហើយក៏ជាគូដែលបងប្អូនទស្សនិកជនរងចាំតាមដាននៅក្នុងការប្រកួតដ៏ជក់ចិត្តខាងមុខនេះបាទលោកគ្រូស្ថិតនៅក្នុងបរិបទនៃជំងឺកូវីដ-19 នេះដែលយើងឃើញថាពីប្រកួតដែលយើងចាប់ផ្ដើមរដូវកាលថ្មីនេះគឺយើងជួបសិតតែក្រុមខ្លាំងថាតើវាប៉ះពាល់ទៅដល់ការត្រៀមខ្លួនរបស់យើងដែរឬទេដែលយើងបានខកខានក្នុងប្រកួតការវិបាករដូវកាច្បាស់ណាស់នៅក្នុងបរិបទបាល់ទាត់វាត្រូវតែប៉ះពាល់ដោយសារយើងបានហ្វឹកហាត់ដើម្បីត្រៀមការប្រកួតជារៀងរាល់ចុងសប្តាហ៍ ប៉ុន្តែដោយសារយើងមិនមានការប្រកួតដូច្នេះកម្មវិធីហ្វឹកហាត់ក៏ត្រូវប្រែប្រួលជាអារម្មណ៍កីឡាករនិងផលប្រមិនផ្សេងៗរបស់កីឡាករក៏យើងមានការប្រែប្រួលដូច្នេះវាជាស្ថានភាពពិតរបស់បាល់ទាត់ប៉ុន្តែទោះបីយ៉ាងណាក៏ដោយមិនមានន័យថាយើងមិនបានរៀបចំគ្រប់គ្រាន់សម្រាប់ត្រៀមនៅក្នុងការប្រកួតថ្ងៃស្អែកទេគឺយើងបានត្រៀមខ្លួនរួចរាល់ដើម្បីបំពេញ នៃការប្រកួតនៅថ្ងៃស្អែកឲ្យបានល្អហើយនឹងដើម្បីយកបីបន្ទុកនៅក្នុងផ្ទះរបស់យើងផងដែរបន្ទាប់ពីយើងបានបាត់បង់បន្ទុកនៅការប្រកួតដំបូងដូច្នេះប្រកួតនេះជាប្រកួតដែលសំខាន់ដែលយើងត្រូវតែយកចិត្តទុកដាក់និងបដោតទៅលើជ័យជំនះឲ្យបាននៅក្នុងថ្ងៃស្អែក បាទលោកគ្រូជាមួយគ្នានៅផងដែរយើងក៏មានសំណួរពីបងប្អូនអ្នកសារព័ត៌មានបានផ្ញើមកកាន់ក្រុមការងាររបស់យើងសូមអញ្ចឹងសូមលោកគ្រូឆ្លើយតបទៅកាន់សំណួររបស់ពួកគាត់បាទមានសារព័ត៌មានមួយដែលគាត់សួរមកថាតើប្រកួតនេះតើយើងមានការផ្លាស់ប្ដូរកីឡាករអីទេបន្ទាប់ពីយើងប្រកួតជាមួយនាការយើង មិនបានលទ្ធផលល្អហើយនេះខ្ញុំសូមជម្រាបទៅគាត់វិញថាសំណួរទី1នេះគឺពួកយើងនឹងមានការផ្លាស់ប្ដូរមានការផ្លាស់ប្ដូរកីឡាករមួយចំនួននៅលើទីលានដើម្បីយើងធ្វើការកែប្រែនៅក្នុងស្ថានភាពប្រកួតលើកទី1នឹងយើងដើម្បីបំពេញឲ្យបានល្អនៅការប្រកួតលើកទី2ជាមួយនឹងក្រុមភ្នំពេញក្រោមនៅថ្ងៃស្អែកនេះហើយក៏សំណួរទី2គាត់បានសួរយើងថា តាមមានសង្ឃឹមប្រហែលភាគរយពួកយើងច្បាស់ណាស់យើងការប្រកួតមួយមួយគឺយើងទាំងអស់គ្នាតែងតែសង្ឃឹមជ័យជំនះទោះបីជានៅក្នុងស្ថានភាពបែបណាក៏ដោយបើយើងនិយាយពីភាគរយគឺយើងមិនអាចកំណត់បាននេះប៉ុន្តែយើងជឿជាក់ទៅលើការប្រកួតស្អែកនេះគឺយើងសង្ឃឹមថាធ្វើបានល្អហើយនឹងមានលទ្ធផលនៅក្នុងការប្រកួត សំណួរមួយទៀតដែរគឺគាត់បានសួរថាយើងមិនមានអ្នកគ្រប់គ្រងថាតើអារម្មណ៍ពួកយើងយ៉ាងម៉េចដែរជាការពិតបាល់ទាត់បើសិនជាយើងមិនមានអ្នកគ្រប់គ្រងគឺយើងហាក់ដូចជាការប្រកួតមួយមិនមានភាពលើកទឹកចិត្តគឺធ្វើឲ្យអារម្មណ៍របស់កីឡាករមានការថមថយប៉ុន្តែទោះបីយ៉ាងណាយើងត្រូវតែពង្រឹងសមត្ថភាពរបស់ពួកគាត់ ហើយសម័យឃើញថាអ្នកគ្រប់គ្រងនៅពីក្រោយជានិច្ចដែលគាត់តាមដានទៅតាមកញ្ចក់ទូរទស្សន៍ឬក៏បណ្ដាញសង្គមនានាហើយយើងសង្ឃឹមជឿជាក់ទៅលើប្រមុខរដ្ឋាភិបាលនិងធ្វើការទប់ស្កាត់និងបន្ថយនៅកម្រិតនៃការឆ្លងជំងឺនេះដើម្បីឲ្យមានស្ថានភាពវិលត្រឡប់មកវិញនៃបងប្អូនទស្សនិកជន ដែលសហវិស័យបាល់ទាត់ជាពិសេសបងប្អូនអ្នកគ្រប់គ្រងក្លឹបបាល់ទាត់បឹងកេត
tay tay sờ lăng nâng con trô phụ dương hay phụ dương nâng prang prai nhỏ sờ mặt phiếp đồng bấy chung bóng ôn vinh hay xin khâm tha thay sáy ní cứ bóng ôn bóng cao bần thu bần thôi phiếp stress dạ bê COVID đã chọn trong dạ cung mà phê cung phẹn ní nâng cắt bần thôi ôi bóng ôn miên à rong thu sơ bay nâng đòi xa ca bà cuốt thay sáy của dương đừng thưa ao gì mà nó làm bây giờ bọn ôn miên à rom sợ bay riêng đừng flick tục bằng gió xin xin còn lại rồi dương đừng chưa chạy từ đó là sơ mặt tập hiệp bỏ ở trạm đất nuông chưa bị xe cơ xuống giật khảo bị ba đừng thưa ca bấm bắt nơi chúng mũi xuống đi nơi về là chập chập thằng bóng đi ở dương đừng sợ bay riêng chúng mũi đừng cao của cuộc đọc bình lĩnh. Ok, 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 ok,